Hello guys តោះមក get ready ជាមួយខ្ញុំហើយនិង bestie របស់ខ្ញុំទាំងអស់គ្នាចង់ first step គឺខ្ញុំលាបជាមួយនឹង skin care ខ្ញុំធម្មតាតែថ្ងៃហ្នឹងអីដែលប្លែកគឺខ្ញុំនឹងប្រើជាមួយនឹង Summer Bestie product ដែលនៅក្នុងនោះគឺមាន Pond UV Miracle Bright Sunscreen ដែលមាន SPF រហូតដល់50+ PA+4។ លក្ខណៈពិសេសរបស់ sunscreen ហ្នឹងគឺវាអត់មានបន្សល់ទុកនូវ white cast ជួយធ្វើឲ្យស្បែកមុខយើងភ្លឺហើយថែមទាំងជួយកាត់បន្ថយស្នាមនៅលើមុខយើងទៀតចឹងខ្ញុំនឹងមកលាបឲ្យអ្នកទាំងអស់គ្នាមើលដូចអ្នកទាំងអស់គ្នាបានឃើញចឹងពេលដែលលាបហ្នឹងគឺ sunscreen ហ្នឹងគឺ absorb ចូលមុខរបស់យើងលឿនខ្លាំងមែនតើហើយសំខាន់គឺអត់មានបន្សល់ទុកនៅ white cast សូម្បីតែបន្តិចហ្មងចឹងបងបងដែលចូលចិត្ត sunscreen ណាដែលអត់មានបន្សល់ទុក white cast អីបងបងអាចសាកប្រើប្រាស់ជាមួយនឹង Pond UV Miracle Bright Sunscreen នេះបានការពារមុខហើយតែភ្លេចការពារខ្លួនមិនបានចឹងចំពោះខ្លួនរបស់ខ្ញុំវិញគឺខ្ញុំការពារពន្លឺព្រះអាទិត្យដោយប្រើប្រាស់ Vaseline Healthy Bright Serum ដែលមាន SPF 50+ PA+4 ដូចទៅនឹង Pond UV Miracle Sunscreen ដូចគ្នាតែមុនអ្នកទាំងអស់គ្នាលាបជាមួយនឹង Vaseline Healthy Bright Serum អ្នកទាំងអស់គ្នាគួរតែលាបជាមួយនឹង Vaseline Healthy Bright Gluta Ceramide សិនដើម្បីផ្ដល់ជាសំណើមដល់ស្បែកហើយចាំអ្នកទាំងអស់គ្នាលាបជាមួយនឹង Vaseline Healthy Bright Serum តាមក្រោយលាប sunscreen ហើយឯងចង់ទៅ finish makeup look នឹងទាំងអស់គ្នា So I finally finished my makeup look. បានការពារស្បែកប៉ុណ្ណឹងហើយទោះបីជាចេញទៅក្រៅមេឃក្តៅប៉ុណ្ណាក៏លែងព្រួយបារម្ភទៀតដែរបើសិនបើអ្នកទាំងអស់គ្នាចង់បាន product ដែលខ្ញុំបង្ហាញខាងលើដោយ free អ្នកទាំងអស់គ្នាអាចចូលរួមលេង giveaway មកយកចិត្តនេះរដូវក្តៅរបស់ Pond និង Vaseline ដោយចុចចូលតាម link ដែលខ្ញុំទម្លាក់នៅលើ comment ហើយអ្នកគ្នាគ្រាន់តែចូលរួមឆ្លើយសំណួរនិងបំពេញ information របស់អ្នកទាំងអស់គ្នានោះអ្នកទាំងអស់គ្នានឹងអាចមានឱកាសទទួលបាន product ដែលខ្ញុំបង្ហាញខាងលើនឹងដោយ free ហើយ។ So that's all for today's video. I hope you guys enjoyed this video. Bye guys.